សម្លសម្លក់ទីប្រហិតសាច់ជ្រូកចិញ្ច្រាំយើងនេះបានឆ្អិនហើយបងប្អូនចង់ដឹងពីរបៀបធ្វើតាមរបៀបណាតាមវិធីណាបងប្អូនមើលវីដេអូនេះពីដើមរហូតដល់ចប់បងប្អូនកុំខានឲ្យសោះហើយបើបងប្អូនស្រឡាញ់ពេញចិត្តនឹងវីដេអូនេះបងប្អូនអាចចូលទៅ Subscribe Channel នឹងខ្ញុំមួយផងជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel សារ៉ាត់ជួបម្ហូបខ្មែរថ្ងៃនេះខ្ញុំយកម្ហូបមួយមុខងាយហើយរហ័សឆាប់បានញ៉ាំអញ្ចឹងណាបងប្អូននេះគឺជាផ្ទីធម្មជាតិខ្ញុំបានលាងទឹកបេះរួចរាល់ហើយនេះគឺជាសាច់ជ្រូកចិញ្ច្រាំបងប្អូនមានម៉ាស៊ីនក្លុកបងប្អូនប្រើម៉ាស៊ីនក្លុកទៅវាម៉ត់ជាងខ្ញុំអញ្ចឹងណាហើយស្អាតជាងខ្ញុំអញ្ចឹងណាសាច់ជ្រូកនេះខ្ញុំបានវាយគ្រឿងរួចរាល់ហើយស្ករបន្តិចប៊ីចេងបន្តិចខ្ទឹមចិញ្ច្រាំហើយនឹងម្រេចហើយបងប្អូនមូដុំប៉ុន្មានស្រេចចូលបងចំណងចំណូលចិត្តរបស់បងប្អូនអញ្ចឹងណាបងប្អូនហើយឥឡូវកុំឲ្យខាតពេលយូរឥឡូវទៅធ្វើការចំអិលជាមួយនឹងខ្ញុំទាំងអស់គ្នាបន្ថែមគ្រឿងនៅលើដែលខ្ញុំបានចំអិនតោះកុំឲ្យខាតពេលយូរបងប្អូននេះបងប្អូនដាក់ដាំទឹកដូចខ្ញុំអញ្ចឹងមកបន្លែយើងតិចបន្លែយើងច្រើនបងប្អូនវាយទឹកប៉ាន់ស្មានតាមនឹងមកហើយដាក់ស្លឹកគ្រៃស្លឹកក្រូចហើយនឹងខ្ជាយហើយនឹងខ្ទឹមសយើងបងប្អូនដាក់ឲ្យវាពុះមកបន្ទាប់មកចាំបងគ្រឿងតាមក្រូចទៀតក្របវាពុះទៅបងប្អូនតើបងប្អូនឥឡូវមកមើលទឹកស្លយើងទាំងអស់គ្នាទឹកស្លយើងបានពុះហើយបងប្អូនឈ្ងុយបងប្អូនឈ្ងុយខ្ជាយហើយនឹងស្លឹកសក្រីយើងបងប្អូនឥឡូវទឹកយើងពុះហើយយើងបន្តជ្រុំពហុបងប្អូនអត់មានកត្រង់បងប្អូនប្រើចានដូចដាក់ចានអញ្ចឹងណាតើបងប្អូនឥឡូវខ្ញុំបានជ្រុំពហុរួចរាល់ហើយបងប្អូនសុំទោសបងប្អូនការជ្រុំពហុខ្ញុំអត់បានបង្ហាញបងប្អូនព្រោះខ្ញុំដៃនឹងជារៀងកាន់កាមេរ៉ាអញ្ចឹងណាអញ្ចឹងខ្ញុំបានជ្រុំពហុរួចរាល់ហើយឥឡូវខ្ញុំចាប់ផ្ដើមនេះបងអាសាច់ដែលយើងមូលហ្នឹងសាច់ជ្រូកយើងច្រាំណាបងធ្វើដូចប្រហិតត្រីអញ្ចឹងអានេះមានមិនប្រហិតត្រីទេគឺប្រហិតសាច់ជ្រូកអញ្ចឹងណាពុះឲ្យចាប់ដាំបងដូចខ្ញុំអញ្ចឹងណាបងប្អូនបងក៏អស់អញ្ចឹងតើបងប្អូនឥឡូវយើងបានបងសាច់រាល់ឥឡូវបងគ្រឿងយើងមិនតិចសិនណាបងប្អូននេះម្សៅស៊ុបប៊ីចេងស្ករសបងមួយប៉ុណ្ណឹងសិនណាបងប្អូនឥឡូវរងាស់វា5នាទីទៀតសាច់យើងស្អិនហើយនេះបងប្អូនឥឡូវស្លយើងវាសាច់យើងរៀងឆ្អិនហើយឥឡូវខ្ញុំបានដួសចក្រីឲ្យដួសលឹកក្រូចយើងចាញ់ហើយខ្ជាយើងដួសចេញអញ្ចឹងមកបងប្អូនឥឡូវភ្លក់រសជាតិទាំងអស់គ្នាខ្វះអីចឹងណាបងប្អូនឥឡូវស្លខ្ញុំរៀងសាបន្តិចបងប្អូនខ្ញុំថែមទឹកត្រីបន្តិចប៉ុណ្ណឹងមកបងប្អូនថែមដាក់វែងមកបងប្អូនខ្ញុំដៃខ្ញុំថ្ងៃជាប់កាន់កាមេរ៉ាអញ្ចឹងណាសាច់ជ្រូកឯងខ្ញុំមូលវាដុំវាខ្លះមូលខ្លះបែកមូលលហែដោយសារច្រាំយើងច្រាំអត់សូវម៉ត់អញ្ចឹងណាបងប្អូនដើម្បីឲ្យវាមូលជាប់គ្នាដុំបងប្អូនត្រូវប្រើម៉ាស៊ីនកិនប្រើម៉ាស៊ីនកិនទៅគឺអត់អីទេប្រើម៉ាស៊ីនកិនវាម៉ត់ទេអញ្ចឹងឲ្យវាមូលចូលគ្នាអញ្ចឹងហើយសាច់ជ្រូកខ្ញុំច្រាំអត់សូវម៉ត់ទេអញ្ចឹងហើយមូលវាអត់សូវជាប់ទេបងប្អូនខ្លះជាប់ខ្លះអន់អញ្ចឹងណាតោះបងប្អូនលើកបងបន្លែផ្ទីយើងទាំងអស់គ្នាមកព្រោះអីស្លយើងឆ្អិនហើយបានភ្លក់រសជាតិក៏ល្មមដែរថែមថយគ្រឿងរួចរាល់អស់ហើយឥឡូវយើងបងចឹងណាតើបងប្អូននេះឥឡូវស្លខ្ញុំបានឆ្អិនហើយតោះឥឡូវចាប់ដាំទៅដួសភ្លក់ទាំងអស់គ្នាតើបងប្អូនស្លសម្លក់ផ្ទីជាមួយសាច់ជ្រូក3ជាន់យើងច្រាំហើយឥឡូវវាបានឆ្អិនហើយតោះឥឡូវចាប់ដាំបរិភោគទាំងអស់គ្នាញ៉ាំទាំងអស់គ្នាបងប្អូន